ជំនឿចិត្តភាពរីករាយនិងភាពឆ្លៀសវៃជាអ្វីដែលគ្រូបង្វឹកថានាង Madison Castin បាននាំយកមកក្នុងកីឡាបាល់ទាត់នៅក្នុងការប្រកួតបាល់ទាត់នៅវិទ្យាល័យឬក្នុងការប្រកួតសម្ព័ន្ធបាល់ទាត់ថ្នាក់ជាតិសម្រាប់យុវជន ECNL នៅអាមេរិកនាង Castin វ័យ16ឆ្នាំលេងឲ្យក្រុមជម្រើសជាតិថៃសម្រាប់ World Cup ក្មេងស្រីអាស៊ីអាយុក្រោម17ឆ្នាំនៅឥណ្ឌូនេស៊ីនាងទាត់ចូលបាន4គ្រាប់ហើយទោះក្រុមនាងមិនឈ្នះនាងថាបទពិសោធន៍នេះគឺពិសេសIt was not real to me. វាហាក់ដូចជាមិនមែនជាការពិតខ្ញុំមិនដាល់គិតថាខ្ញុំអាចលេងក្នុងក្រុមជម្រើសជាតិទេពិសេសក្រុមជម្រើសជាតិថៃហើយបានទាត់ចូលទៀត នៅអាមេរិកនាងលេងជាខ្សែប្រយុទ្ធនៅវិទ្យាល័យ Wesleyan Christian Academy និងសម្រាប់ក្លឹបបាល់ទាត់ NC Fusion នៅរដ្ឋ North Carolina ដែលបង្វឹកដោយលោក John Pardini.For me I've seen the most យើងឃើញតែភាពខ្លាំងរបស់នាងគឺរបៀបដែលនាងវឹកហាត់របៀបដែលនាងមើលទៅកីឡានេះនិងការរីកចម្រើនរបស់នាងក្នុងនាមជាកីឡាការិនីម្នាក់នាង Castin លេងបាល់ទាត់តាំងពីអាយុ4ឆ្នាំហើយវាជាអ្វីដែលនាងចូលចិត្តសប្តាហ៍ថ្ងៃនាងថានាងវឹកហាត់8ទៅ10ម៉ោងក្នុងមួយសប្តាហ៍It's not what other people see. វាមិនមែនជាអ្វីដែលគេគ្រប់គ្នាមើលឃើញទេ។អ្វីដែលសំខាន់គឺការវឹកវើនរបស់អ្នក។ទោះគ្មានអ្នកណាមើលឃើញក៏ដោយអ្នកត្រូវវឹកវើនហើយវឹកវើនទៀត។នៅរដូវក្តៅនេះ នាង Castin នឹងចូលប្រកួតនៅក្នុងសម្ព័ន្ធបាល់ទាត់ USLW ដែលជាសម្ព័ន្ធបាល់ទាត់ស្ត្រីអាជីពនៅអាមេរិក។នាងនឹងធ្វើឲ្យនាងកាន់តែខិតជិតដល់ការសម្រេចក្តីសុបិនក្នុងការលេងបាល់ទាត់អាជីព។រហូតមកទល់ពេលនេះមានស្ត្រីអាមេរិកកាំងដើមកំណើតអាស៊ីតិចតួចប៉ុណ្ណោះដែលបានចូលលេងឲ្យក្រុមបាល់ទាត់ជម្រើសជាតិអាមេរិកឬលេងនៅក្នុងសម្ព័ន្ធជាតិបាល់ទាត់ស្ត្រីនាង Castin ថានាងចង់បន្តដំណើរនេះ I don't see myself as different from anyone else ខ្ញុំមើលមកខ្លួនខ្ញុំមិនខុសពីអ្នកដទៃទេវាមិនពាក់ព័ន្ធនឹងរូបរាងឡើយអ្វីដែលសំខាន់គឺការប្រឹងប្រែងនិងថាតើយើងពូកែប៉ុណ្ណានាង Castin ថានាងរំភើបដែលស្ថិតនៅក្នុងក្រុមបាល់ទាត់ស្ត្រីដែលជាកីឡាមួយដែលមិនត្រឹមតែកំពុងកាន់តែពេញនិយមទេប៉ុន្តែថែមទាំងផ្ដល់អតិពលវិជ្ជមានដល់ក្មេងស្រីទៀតផងពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA